Today is Thursday, October 13, 2022, and we find this is our fifth lion's mane. Lion's mane ទី5ហើយបងប្អូនថ្ងៃនេះជាថ្ងៃប្រហោះខែ10ថ្ងៃទី13ឆ្នាំ2022 I found a good size lion's mane. បាទដោះលើនេះឲ្យលើកឡើងនេះ អត់ទេអានឹងផ្សិតបាល់ទូចទូចចង់ខូចអី បាទលើកគាត់ឲ្យដកនោះ ដកដាក់កណ្ដាស់ដោះច្រើនណាស់អ្នកម៉ែ Ooh, that's a good size. ធំល្អណាស់បងប្អូនផ្សិតនេះណាវាដុះនៅដើម beech tree it grow on a dead beech tree falling beech tree.បងប្អូនឃើញទេខ្ញុំនឹងបេះទឹកដោះហ្នឹងភ្លៀងនៅសើម still wet ទី5ហើយបងប្អូន this is off fifth lion's mane. How to clean lion's mane mushroom? You need half teaspoon of salt and water to cover mushroom. របៀបយើងសម្អាតផ្សិតនេះយើងត្រូវការអំបិលកន្លះស្លាបព្រាទូចហើយនឹងទឹកឲ្យច្រើនដើម្បីឲ្យផ្សិតនឹងលិចទឹក I would like to show you what's a lion's mane mushroom look like. ខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាផ្សិត lion's mane ដូចម៉េច When you harvest mushroom from the woods, you need to put in a paper bags. ពេលណាយើងបេះផ្សិតពីព្រៃយើងត្រូវដាក់នៅក្នុងថង់ក្រដាសដើម្បីឲ្យស្រូបទឹកកុំឲ្យវាសើមមកផ្សិត Paper bag will help mushroom stay dry instead of wet and get bad quick. This lion's mane mushroom is hard to find. ផ្សិតនេះពិបាករកប៉ុន្តែបើយើងដឹងកន្លែងយើងអាចរកបានពេលរដូវវាដុះ I'm going to use a brush to brush up all the dirt of the mushroom. ខ្ញុំនឹងប្រើជក់ដើម្បីបោសសម្អាតកម្ទេចដីនៅលើផ្សិត After you brush it, put in the water for 30 minutes. ពេលយើងបោសសម្អាតហើយយើងដាក់ក្នុងទឹកត្រាំកន្លះម៉ោង
Now 30 minutes is done. You're gonna take piece by piece to strain it. ឥឡូវនេះយើងត្រាំទឹកកន្លះម៉ោងហើយយើងយកម្ដុំមួយយកទៅដាក់កញ្ច្រែងដើម្បីឲ្យស្រស់ទឹក After we strain the mushroom, we're going to rinse with water one more time. ពេលយើងស្រង់ហើយយើងនឹងលាងផ្សិតនឹងម្ដងទៀតពេលយើងលាងហើយយើងនឹងយកផ្សិតនឹងដាក់នៅលើកណ្ដាស់ដើម្បីឲ្យស្រូបទឹកឲ្យស្ងួត After you rinse with water, we're going to put the mushroom on a paper towel to help absorb all the extra water in the mushroom. Now we're going to lay all the mushroom on the paper towel to dry it. ឥឡូវនេះយើងនឹងដាក់ផ្សិតនៅលើក្រដាសដើម្បីឲ្យជួយឲ្យស្រូបទឹកឲ្យឆាប់ស្ងួត